Okami, Manchester City, for room when it's really an MSC, no P cabin toam. ក្លាកកូលីយ៉ូណែលមេស៊ីហាក់មិនអើពើបន្តកងត្រាថ្មីជាមួយក្លឹបបាសេឡូណាទាល់តែសោះខណៈដែលកងត្រាបច្ចុប្បន្នរបស់ខ្លួនត្រូវផុតកំណត់នៅបញ្ចប់រដូវកាល 2022 ខ្ញុំចាស់លោករីយ៉ូហ្វូឌីណែនជឿជាក់ថាមានតែក្រុមពីរបន្ទូដែលមានភាគរយច្រើនជាងគេក្នុងការប្រកួតប្រជែងដណ្ដើមពានរង្វាន់ក្របខណ្ឌឆាមពីនលីកនៅរដូវកាលនេះហើយលីវើពូលគឺជាក្រុមមួយក្នុងចំណោមនោះចាក់ស្ដែងក្រុមហងក្រហមលីវើពូលកំពុងស្ថិតនៅក្នុងទម្រង់លេងយ៉ាងល្អបំផុតមួយកាលពីយប់មិញបន្ទាប់ពីពួកគេបានបំបាក់អាត់ឡង់តាដល់លទ្ធផល 5-0 ក្នុងសូនអាទិត្យដីប៊ឺហ្គាម៉ូជាមួយនឹងក្របបាល់ហេតទ្រីង
មិនតែប៉ុណ្ណោះវាជាការចាប់ផ្ដើមដ៏ល្អឥតខ្ចោះមួយសម្រាប់ការប្រកួតពានរង្វាន់ FIFA អឺរ៉ុបសម្រាប់ក្រុមហងក្រហមដោយពួកគេអាចយកឈ្នះការប្រកួតទាំង3លើករបស់ពួកគេនៅក្នុងវគ្គចែកពូលនេះដោយមិនទាន់របូតបាល់មួយគ្រាប់មួយណាឡើយទន្ទឹមនឹងនេះផងដែរបាយិនម៉ូនីកក៏ត្រូវបានជើងចាស់លោក Ferdinand យល់ថាជាក្រុមមួយផ្សេងទៀតដែលប្រជែងដណ្ដើមពានរង្វាន់ UEFA Champions League រដូវកាលនេះផងដែរពលគឺបន្ទាប់ពីពួកគេបានបំបាក់ក្រុម Red Bull Salzburg ដែលលទ្ធផលចាស់ដែរគឺ6ទល់នឹង2កាលពីយប់មិញនិងរក្សាលទ្ធផលឈ្នះ3ប្រកួតដូចគ្នាហើយយ៉ាងណាមិញលោក Ferdinand បានប្រាប់ BT Sport ថា Liverpool គឺនៅរួមជាមួយនឹង Bayern Munich សម្រាប់ការប្រកួតប្រជែងពានរង្វាន់មួយនេះហើយពួកគេគឺជាក្រុមដែលមានភាគរយខ្ពស់ជាងគេសម្រាប់ការលើកពាន UEFA Champions League រដូវកាលនេះផងដែរខ្ញុំគិតថាក្នុងក្របខ័ណ្ឌ Premier League Liverpool គឺជាក្រុមដែលកំពុងឈានមកគេហើយជាក្រុមដែលមានទម្រង់លេងស៊ីសង្វាក់គ្នាបំផុតក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះManchester City ចង់ឲ្យកដូរពិសេសដល់ De Bruyne និង Sterling ល្មមរំកិលឈ្មោះឡើងលេខ1ប្រចាំនៅ Premier League ក្លឹបមេខៀ Manchester City ត្រូវបានគ្រាការថាកំពុងរៀបចំការផ្តល់ជូននៅកងត្រាប្រាក់ពលកម្មថ្មីសម្រាប់កីឡាករ Raheem Sterling និងកីឡាករ Kevin De Bruyne ឲ្យក្លាយជាកីឡាករទទួលបានថ្លៃឈ្នួលខ្ពស់បំផុតប្រចាំក្របខ័ណ្ឌអង់គ្លេស Premier League អ្នកទាំងពីរសុទ្ធសឹងទៅជាប់កងត្រាដល់ឆ្នាំ2023ដូចគ្នាប៉ុន្តែបើពួកគេព្រមទម្លាក់ចង់បិទចុះហត្ថលេខាលើកងត្រាថ្មីនោះទាំង De Bruyne និង Sterling គឺអាចទទួលបានប្រាក់ពលកម្មប្រមាណ400ពាន់ផុនក្នុងមួយសប្តាហ៍នេះបើតាមការរាយការណ៍ពី90មីនីតបានចុះផ្សាយទំហំទឹកប្រាក់នេះគឺខ្ពស់ជាង David De Gea ដែលបច្ចុប្បន្នឈរនៅលេខ1នៅ Premier League រកបានប្រមាណជា375ពាន់ផោនក្នុងមួយសប្តាហ៍លើកងត្រាជាមួយក្លឹបបីសាច់ក្រហម Manchester United ពាក់ព័ន្ធនឹងរឿងនេះក្លឹបម្ចាស់ដី Etihad ក៏កំពុងយកចិត្តទុកដាក់លើការចរចាជាមួយអ្នកចាត់ការក្លឹបលោក Pep Guardiola សម្រាប់កងត្រាថ្មីក្រោយសុពលភាពចាត្រៀមផុតបញ្ចប់នៅរដូវកាលនេះផងដែរទៅតាមអត់មើលអាញាកណ្ដាលឆែក VOA ចុងក្រោយស៊ុយអារ៉េបានកាត់លឿង1ហ្វ្រីអាត្លេតិកូម៉ាឌ្រីដបានរក្សាមួយពិន្ទុក្រោយស្មើមួយទល់នឹងមួយទល់នឹងក្រុមលូកូម៉ូទីវម៉ូស្គូនៅចំទី3វគ្គចែកពូលកាលពីយប់មិញក្រោយបញ្ចប់ការប្រកួតសកម្មភាពរបស់លូវីស៊ុយអារ៉េដែលទទួលបានការពិន័យកាត់លឿងពីអាញាកណ្ដាលបានធ្វើឲ្យអ្នកគាំទ្រអស់សំណើចជាខ្លាំងនោះគឺដោយសារតែពេលអាញាកណ្ដាលកំពុងត្រួតពិនិត្យមើលប្រព័ន្ធ VAR ស្រាប់តែខ្សែប្រយុទ្ធរូបនេះបានដើរទៅអើតមើលពីក្រោយភ្លាមនោះអាញាកណ្ដាលបែរមកវិញក៏លើកកាត់លឿងពិន័យគេភ្លាមៗគួរបញ្ជាក់ដែរថាអាត្លេតិកូម៉ាឌ្រីដកំពុងឈរនៅលេខ2ក្នុងពូល A ដោយមាន4ពិន្ទុក្រោយឈ្នះ1ស្មើ1ចាញ់1ដោយឡែកសម្រាប់កីឡាករស៊ុយអារ៉េដែលជាចំនួនថ្មីទៅផ្ទេរមកពីបាសេឡូណា
គេរកបាន4គ្រាប់និងអេស៊ីមួយហើយនៅ8ប្រកួតសរុបមួយក្បាលរបស់បងធំ Ramos យប់មិញជាគ្រាប់បាល់ទីប្រមាណហើយឲ្យក្លឹប Real Madrid Real Madrid បានយកឈ្នះ2ទល់នឹង3ទៅលើក្រុម Inter Milan ដែលក្នុងនោះក៏មានចំណែកគ្រាប់បាល់របស់ប្រធានក្រុមលោក Setien Ramos មួយគ្រាប់ផងដែរ Ramos បានហក់តែតបាល់សម្រាប់ទីយ៉ាងល្អក្រោយពីការលើកបាល់ច្រត់របស់មិត្តរួមក្រុមដែលជួយ Real Madrid បើកកាន់នៅមុខ2ទល់នឹង0ទៅលើក្រុមភ្ញៀវនៅតង់ទី2សម្រាប់គ្រាប់បាល់នោះដែរគឺជាគ្រាប់បាល់ទី55ដែល Ramos ប្រើប្រាស់ក្បាលតែតបញ្ចូលទីនឹងជាគ្រាប់បាល់ទី100ហើយរបស់ Ramos នៅក្នុងការលេងឲ្យក្លឹប Real Madrid គួរបញ្ជាក់ថាបរិវ័យ34ឆ្នាំបង្ហាញខ្លួនឲ្យស្ដេចសល់ចំនួន659ប្រគួនដោយគិតជាមធ្យមខ្សែការពារជំនាញបញ្ចប់ទីរូបនេះរមែងរកបានមួយគ្រាប់រៀងរាល់6ប្រគួនម្ដងសុទ្ធ3គ្រាប់យប់មិញ Ferdinand និយាយថា Jota កំពុងធ្វើឲ្យដំណែងជំរឿនដំបងតារាឆ្នាំ Liverpool រូបនេះរង្គោះរង្គើហើយជាងចាស់លោក Rio Ferdinand មានអារម្មណ៍ថាខ្សែប្រយុទ្ធចំនួនថ្មីរបស់ក្រុមហុងក្រហម Liverpool គឺកីឡាករ Diogo Jota កំពុងធ្វើឲ្យគ្រូបង្វឹកលោក Jurgen Klopp បើកចិត្តទទួលរូបគេបណ្ដាហើយសម្រាប់ដំណែងលេងមួយក្នុងជំរឿនដំបងរដូវកាលនេះប៉ុន្តែវាក៏អាចជារឿងមិនល្អសម្រាប់តារាឆ្នាំរូបនេះផងដែរជាក់ស្ដែងលោក Ferdinand និងអតីតមិត្តរួមក្រុមផ្សេងទៀតដូចជាលោក Michael Owen និង Peter Crouch ហាក់មានភាពស្និទ្ធស្នាលយ៉ាងខ្លាំងចំពោះទម្រង់លេងដ៏ល្អរបស់កីឡាករសញ្ជាតិព័រទុយហ្គាល់រូបនេះបន្ទាប់ពីរកគេអាចរកបាន3ក្រុមទល់នឹងក្រុម Atalanta ក្នុងការប្រកួតពានរង្វាន់ក្របខ័ណ្ឌ Champions League មិនតែប៉ុណ្ណោះ Jota នៅតែបង្ហាញទម្រង់លេងដ៏ល្អរបស់ខ្លួនសម្រាប់ក្រុម Liverpool ពោលគឺចាប់តាំងពីបានផ្លាកមកពីក្រុម Wolves កាលពីរដូវក្តៅមុននេះកន្លងទៅហើយជើងចាស់លោក Ferdinand ជឿជាក់ថាខ្សែប្រយុទ្ធរូបនេះកំពុងដាក់សម្ពាធបណ្ដើរទៅលើដំណែងជ្រើសដំបងរបស់ Firmino នៅក្នុងក្រុមរបស់លោក Klopp ហើយមិនតែប៉ុណ្ណោះដោយថ្លែងកាន់ប្រាប់ BT Sport បន្ទាប់ពីចប់ការប្រកួតលោក Ferdinand បាននិយាយថាខ្ញុំប្រកាសចាត់ថា Firmino នឹងស្ថិតនៅក្នុងបញ្ជីឈ្មោះកីឡាករដែលគូបង្វឹកលោក Jurgen Klopp ត្រូវគិតគូរជ្រើសរើសឡើងវិញថានរណានឹងត្រូវចាប់ផ្ដើមក្នុងជ្រើសដំបងរវាង Jota ហើយសម្រាប់ទំនុងលេងកាលពីយប់មិញ Jota កំពុងដាក់ឲ្យ Firmino ស្ថិតនៅក្នុងសម្ពាធដ៏ធំមួយលោកបន្តទៀតថាវាគឺជារាត្រីដ៏អត់ខ្ចោះមួយសម្រាប់ក្រុមរបស់លោក Jurgen Klopp ហើយខ្ញុំមិនអាចស្នើសុំអ្វីបន្ថែមទៀតពីទំនុងលេងបែបនេះនោះទេការរក្សាសំណាញ់ទីនិងការជ្រើសរើសដៃគូថ្មីក្នុងតំបន់ប្រយុទ្ធវាបានធ្វើឲ្យក្រុមមួយនេះកាន់តែមានភាពគ្រោះថ្នាក់បន្ថែមទៀត